ជម្រាបសួរបងប្អូនប្រិមត្តទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូនេះនៅក្នុងវីដេអូនេះដែរខ្ញុំបាទបានជ្រើសរើសពាក្យភាសាអង់គ្លេសចំនួន10ដើម្បីយកមកអានបកប្រែនិងឧទាហរណ៍ជូនដល់បងប្អូនប្រិមត្តទាំងអស់ដែលមានចំណាប់អារម្មណ៍រៀនភាសាអង់គ្លេសបាទអញ្ចឹងចំពោះពាក្យទី1នេះគឺយើងអានថា kind handsome គឺយើងបកប្រែថាសង្ហាបាទទី3បកប្រែថាយើងអានថា adorable បកប្រែថាដែលគួរស្រឡាញ់បាទទី7គឺយើងអានថា hateful ទី9នេះគឺយើងអានថា friendly បកប្រែថារួសរាយរាក់ទាក់បាទអញ្ចឹងទី10អានថា polite បកប្រែថាដែលចេះគួរសមបាទអញ្ចឹងខ្ញុំបាទនឹងអានពាក្យទាំងអស់នេះសារឡើងវិញបាទអញ្ចឹងពាក្យទី1ថា kind ចល្អទី2 handsome សង្ហាទី3 ugly អាក្រក់បាទទី4 stingy ចិត្តកំណាញ់ទី5 adorable ដែលគួរស្រឡាញ់បាទទី6 គឺយើងអានថា hateful គួរស្អប់ បាទទី7 charming ដែលមានមន្តស្នេហ៍បាទទី8 beautiful ដែលស្រស់ស្អាតបាទទី9 friendly ដែលរាក់ទាក់ ហើយទី 10 polite ដែលចេះគួរសមបាទបាទឥឡូវនេះយើងចូលដល់ឧទាហរណ៍នៃការប្រើប្រាស់ពាក្យបាទឧទាហរណ៍ទី 1 Mr. Bob is very kind បាទលោក Bob ចិត្តល្អណាស់ He always buy some cake for me គាត់តែងតែទិញនំឲ្យខ្ញុំបាទទី 2 យើងអានថា Mr. Dan is very handsome Many girls love him. បាទលោក Dan គឺសង្ហាណាស់ Many នេះគឺច្រើន Many girls love him. ស្រីជាច្រើនស្រឡាញ់គាត់ បាទទី 3 ទី 3 she is very ugly. That's why she is still single. បាទគឺយើងបកប្រែថានាងអាក្រក់ណាស់អញ្ចឹងហើយឬក៏ដូច្នេះហើយបាននាងនៅលីវ បាទទី 4 Mr. Ra is stingy. He never buys a gift for my birthday. បាទលោករ៉ាចិត្តកំណាញ់ណាស់គាត់មិនដែលទិញកាដូឲ្យនៅថ្ងៃខួបកំណើតរបស់ខ្ញុំទេបាទទី 5 she is not stingy នាងមិនចិត្តកំណាញ់ទេ she pays me dinner when I am broke នាងតែងតែប៉ាវអាហារពេលងាយឲ្យខ្ញុំនៅពេលខ្ញុំដាច់យ៉ៃបាទអញ្ចឹងពាក្យ broke នេះគឺបកថាដាច់យ៉ៃ ទី 6 is rosa stingy តើកញ្ញារ៉ូសាចិត្តកំណាញ់ទេបើសិនជានាងចិត្តកំណាញ់នាងឆ្លើយថា yes she is បើនាងមិនចំណាញ់ទេយើងខ្លាចថា no she is not បាទឥឡូវនេះយើងចូលដល់ឧទាហរណ៍ទី 7 បាទទី 7 all the kids are adorable most people love them បាទក្មេងៗទាំងអស់នេះគួរស្រឡាញ់ណាស់ most people ច្រើនមនុស្សពីច្រើនស្រឡាញ់ពួកគាត់បាទទី 8 បាទ she is not adorable because she smoke a lot នាងគឺមិនគួរស្រឡាញ់ទេពីព្រោះនាងជក់បារីច្រើនណាស់បាទទី 9 he is very hateful បាទគាត់គួរឲ្យស្អប់ណាស់បាទទី 10 he is very hateful because he always shouts loudly គាត់គួរឲ្យស្អប់ណាស់ពីព្រោះគាត់តែងតែស្រែកខ្លាំងៗទី 11 look at that girl she is so charming បាទទី 11 ចូលមើលនារីម្នាក់នោះនាងពិតជាមានមន្តស្នេហ៍ណាស់ទី 12 she is so beautiful
Nhiêng bình dịch sát ná. I almost fall in love with her. Bà tiết đập bầy. Our new staff is friendly. She always welcomes to me. Bà tiết đập bầy. Bọc lực thamay bọc bình dưỡng bật chìa đẹp tiện ná. Nhiêng tàn xoa cúng trong bộ khuyên. Bà tiết đập buôn. He is very polite. Quát sắp hiệp sát ná. He speaks politely to me. Quát nị dây dàng cô xong đặc nhầm. Bà chẳng xung ạc quân bọc bọn bình mật tình hóa. Đài bàn tạm đàn tiết xin nào bị tổ ní. Bà xin dị bọn bọn bình mật tình hóa. Mình chẳng nạp bà rộng riêng sáng kli. Bà xin bị ta chúi. Chức subscribe. Nên chức like rồi share. Đã mê tụ bán. Mê riêng thamay. Bí channel bọc dưỡng nhầm. Bà xung ạc quân. Nâng xuống chùm rịp liền.